ទៀត ដើរមើលអីទៅយកដៃស្ទាបប៉ះអីទៅ កាកាវប៉ិតប៉ិតណា ប៉ិតអត់ថៃខ្លាយណាបងប្អូន វាផ្លែកាកាវលឺតែលឺនៅតែស្រុកគេស្រុកខ្មែរយើងណាមានហើយ ចាប់បានហើយបងប្អូនហើយបើបងប្អូនចាប់អារម្មណ៍បងប្អូនអាចតំណងបាន ជាពិសេសណានិយាយអស់យើងហាដាំកាកាវបារម្ភខ្លាចទៅដីណានេះដីស្រែសុទ្ធនេះ ដីស្រែដីក្រោយ ដី ផ្ទះ ស្រែនេះហើយដីក្រោយផ្ទះក្នុងលក្ខណៈគ្រួសារទៀតណា មកផ្ទះរបស់ ខ្លាច គាត់ ក៏ត្រូវការដីប្រភេទល្អល្អណាដីស្រែដាំបានប៉ុណ្ណឹងនេះបាទដើមចង់បាក់មេទេផ្លែទល់បាទទល់ឆែកទៀតព្រោះឯ មក ផ្លែ ផ្ទះ ចេញ ក្រោយផ្ទះ តរហូតមើលនេះផ្លែចេញអាធំដុះអាទូចអត់ទៀតបាទ មើលនេះចេញតាមមេទៀត មិនគួរនឹកស្មានទេនេះអាធំចេះតែធំអាទូចចេះតែចេញបេះអាធំ ហ្នឹងហើយ ចាស់ គេតែងគេតែង បេះអាចាស់ចាស់លក់ទៅ អានេះបើតែងផ្លែ អានេះឡើងមកធំចាស់ទៀតហើយតនេះរហូតមើលអស់ចាលហ្មងកសិផលខ្មែរយើងកាកាវឮតែដាំនៅប្រទេសខាងក្រៅឥឡូវមកដាំនៅស្រុកខ្មែរបានពិតជាស្នាដៃកូនខ្មែរយើងពិតពិតណាខ្មែរធ្វើបានណាតែខ្មែរធ្វើមិនបានណាបាទនេះនៅទឹកដីសៀមរាបបាទទឹកដីសៀមរាប។